លេងហើយមកថតរឿងក៏មកដើរលេងនឹងយើងពីថៅគយគុណមើលវាស្រែកគេ fresh គេម៉ែមកម៉ូតូសើចគ្រិលចលាញ់ចលងអស់សាំងលោកអូយសែតសែតយកយ៉ាងនេះ សួស្តីពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះផងដែរគឺថាខ្ញុំនឹងឯងទៅថតរឿងជាបន្តទៀតណាប់ចិត្តអ្នកគ្នានិយាយពីថារឿងខ្ញុំចិត្តចប់ហើយណាប់ចិត្តអ្នកគ្នាអូនិយាយពីថាភ្នែកបើករួចទៅណាប់ចិត្តអ្នកគ្នាអូនិយាយពីថាទៅហើយដំណើរដើរទៅឡានអីចឹងណាប់ចិត្តអ្នកគ្នាចែនឹងឯងគឺចែឈ្មោះឡាំដូចដែលនាំខ្ញុំចូលសិល្បៈថតរឿងអីចឹងណាប់ចិត្តអ្នកគ្នាជីមតាន់មកប្រហែលហងនិយាយពីថាដល់កន្លែងថតបានណាប់ចិត្តអ្នកគ្នានិយាយពីថាថ្ងៃនេះហេងហេងយូរតែមែនតើគឺថាចិត្តឡែកថតនឹងឯងគឺថាមានកាហ្វេនៃលក់នេះនិយាយពីទេសភាពចឹងចឹងនិយាយពីថាសំតែម្ដងលឺក៏មកថតរឿងណាប់ចិត្តអ្នកគ្នានិយាយពីថាទេសភាពស្អាតតែម្ដងនិយាយពីថាជួងភ្នំអូយពីស្អាតស្អាតយកយ៉ាងនេះណាប់ចិត្តស្អាតស្អាតខ្លាំងណាស់ និយាយពីថាម្នាក់ម្នាក់បើភ្នែកចង់រួចទេណាប់ចិត្តអស់គ្នាអញ្ចឹងទៅគឺមានរកឲ្យបើក្រៅពីកាហ្វេហ្នឹងឯងណាប់ចិត្តអស់គ្នាទាំងគេទាំងខ្ញុំអញ្ចឹងណាប់ចិត្តអស់គ្នាតែខ្ញុំគឺថាអត់រកកាហ្វេទេណាប់ចិត្តអស់គ្នាគឺថាខ្ញុំដាក់កាហ្វេបានអញ្ចឹងទៅខ្ញុំមានតែផឹកក្រានធីនេះអឺបន្ទាប់ពីទិញផឹកហើយគឺថាបណ្ដោះកន្លែងថតណាប់ចិត្តអស់គ្នាតែអ្វីដែលគួរស្ដាយគឺថាខ្ញុំមិនថតនៅកន្លែងហ្នឹងឯងណាប់ចិត្តអស់គ្នាខ្ញុំថតកន្លែងហ្នឹងគឺស៊ីនយប់ប៉ុន្តែស៊ីនថ្ងៃគឺខ្ញុំមិនថតកន្លែងហ្នឹងអញ្ចឹងតែឥឡូវដើររេររេរអញ្ចឹងទៅគឺថាយើងពាក់អាវអញ្ចឹងដោយសារអីបងបងដែលផាត់មុខអ្នកធ្វើសក់ហ្នឹងគឺថាក៏រវល់ឡនិយាយពីថាតាំងពីថតរឿងមកគឺថាមុខខ្ញុំមើលមិនយល់តែម្ដងណាប់ចិត្តអស់គ្នានិយាយពីថាវ៉ាន់ធំហើយស្អាតខ្លាំងមែនតើសប្រិយឈើតែម្ដងណាប់ចិត្តអស់គ្នាអូនិយាយពីថាគួរ គាត់ចង់គុយគាត់តែម្ដងណាតាមពីផ្លាក់ហើយអញ្ចឹងទៅគឺថាដល់វគ្គធ្វើសក់ឲ្យណាប់ចិត្តគ្នាដោយសារតែបងគាត់តនីអញ្ចឹងទៅគឺថាឲ្យគាត់ធ្វើសក់ឲ្យមុនអញ្ចឹងណាប់ចិត្តគ្នាឥឡូវនេះគឺថាធ្វើសក់ហើយណាប់ចិត្តគ្នាឲ្យម៉ែលើម៉ែដែរនេះធ្វើសក់ខំចុះឡើងចុះឡើងនិយាយពីថាមិនថតឡើយហ្នឹងណាប់ចិត្តអូយតកន្លែងចាស់ទៀតឲ្យធន់ធន់ធន់អាផ្លូវវាល្អពេកផ្លូវស្រួលជីពេកណាប់ចិត្តគ្នាធ្វើសក់ធ្វើឲ្យឡើងឡានអញ្ចឹងទៅកន្លែងចាស់ណាប់ចិត្តគ្នាដឹងហើយថាកន្លែងចាស់ខ្ញុំកន្លែងណាផ្លូវកន្លែងចាស់ក៏ស្រួលកន្លែងបាត់ដៃបាត់ជើងក៏វាពិបាកអញ្ចឹងទៅខ្ញុំអត់ចង់ទៅណាប់ចិត្តគ្នានេះគឺជាមេរបស់ខ្ញុំអញ្ចឹងណាប់ចិត្តគ្នាអូយនិយាយថាទូទូខូចហ្នឹងទាំងខ្ញុំទាំងគាត់គឺថាខូចទាំងអស់គ្នាហ្នឹងឯង អូនិយាយពីទេសភាពស្អាតស្អាតយល់ទៅមែនតើមិនសមនឹងណាមកថតរឿងសតដល់ចិត្តអស់នេះអូនិយាយពីថាសមដើរលេងបានត្រូវណែស្នប់ចិត្តស្នប់ជាបេះដូងហើយនិយាយពីថាខ្ញុំអត់ចង់មកកន្លែងចាស់អាស្រ័យដោយសារតែផ្លូវនោះវាល្អដូចឡើងថាប្រច័នហ្នឹងនិយាយពីថាជីកាត់ទឹកផងកាត់អីផងអូយផ្លូវនិយាយពីថាបបាក់យកមែនតើណាមើលទេសភាពអូនិយាយពីថាគេសើចស្រួលគេណាប់ចិត្តអស់នេះនិយាយពីថាលាក់លាក់ចង់ធ្លាក់ធ្លាវមកចង់ណាពីគេបានជិះម៉ូតូគេធ្វើគេសើចស្រួលតាមពិតណែអូនិយាយពីថាលាក់លាក់ចង់ធ្លាក់តាមណាប់ចិត្តអស់គ្នានិយាយពីថាគ្រប់តួទាំងអស់ហ្នឹងឯងនិយាយពីថាអូជិះរមណាប់ចិត្តអស់នេះជិះបានបន្តិចមកគឺថាឡានស្ទះហើយធ្លាក់ផុកអីចឹងណាអឺចឹងទៅគឺតើរួចគឺស្ទះតែម្ដងមានអីទៀតណាប់ចិត្តអស់នេះនិយាយពីថាដើរកាត់ផុកអីចឹងអូនិយាយពីថាសបាយសបាយយកមែនតើណានិយាយពីថាចឹងហើយណាប់ចិត្តអស់នេះអូក្លែងហើយងឹមហ្នឹងឯងងឹមមកនិយាយពីថាដើរកាត់ផុកអីផុកនេះអូនិយាយពីថាសបាយសបាយមែនតើណាប់ចិត្តអស់នេះនិយាយលេងសើចបើថាបងប្អូនអស់គ្នានៅស្ថានភាពជួបចាក់ស្ដាយដូចខ្ញុំនិយាយដឹងថាសបាយសបាយមែនតើណាប់ចិត្តអស់គ្នាដើរលេងផងថតរឿងផងអូនិយាយពីថាដើរកាត់ផុកនេះអូយសបាយសបាយយកមែនតើ អឺបន្តពីដើរកាត់ផងគឺថាជាមកតទៀតណាប់ចិត្តអស់គ្នាអូយចិត្តដល់ហើយណាប់ចិត្តអស់ណែដល់ឡាមុំដល់កន្លែងថតចឹងណាប់ចិត្តអស់គ្នាអូយចាំកាលយើងចុះទៅកន្លែងថតអីចឹងណាប់ចិត្តអស់គ្នាទីតាំងចាស់ចឹងណាក្តីសុខខ្លាំងមែនទែនអត់មានឡៃបាត់ដៃបាត់ជើងនេះអើដើរចុះទៅអឺយ៉ាឡាយភិចភ្នែកពីអីហ្នឹងម៉ូតូខាងក្រោយទៅបុកងាប់ឡើយបើមរត់ទៀតបុកងាប់បាក់ដៃបាក់ជើងលើណាប់ចិត្តអស់គ្នានិយាយពីថាដល់កន្លែងចាស់ហើយណាប់ចិត្តអស់គ្នាអើយជាទីតាំងដែលសបាយណាប់ចិត្តអស់គ្នាសបាយគិតរត់ភ្លៀងផងអុយផងអូដល់កន្លែងទីតាំងចាស់ណាប់ចិត្តអស់គ្នាអើយបន្ទាប់ពីដល់កន្លែងចាស់ចឹងនិយាយថាកន្លែងចាស់នេះគឺដីសុកដោយសារដោយសារតែមានតបែកញ៉ាំណាប់ចិត្តអស់គ្នានិយាយពីថាតបែកនេះគឺថាតបែកមរុចនិយាយពីថាឆ្ងាញ់សាហាវតែម្ដងណាប់ចិត្តអស់គ្នាម៉ាស់ញ៉ាំមួយខ្ញុំឯណាប់ចិត្តអស់គ្នាវាទុំមកទៅពេលចឹងទៅឆ្ងាញ់ផ្អែមឈ្ងុយតែម្ដងណាប់ចិត្តអស់គ្នារ៉ូយ៉ាល់ អឺបន្ទាប់ពីញ៉ាំតបែកគឺថាដល់ម៉ោងស៊ីនថតល្មមណាប់ចិត្តអស់គ្នាអូយនិយាយពីថាដល់ឡើងឡើងចាស់ហ្នឹងឯងគឺថាថតតបានដូចជា6ស៊ីនណាប់ចិត្តអស់គ្នាប៉ុន្តែយូរដែរចឹងណាប់ចិត្តអស់គ្នាអូយដាក់ទៅថ្ងៃដាក់ទៅដាក់ទៅខ្លីដាក់ទៅដាក់ទៅកុំគិត2គីឡូឲ្យសោះអឺបន្ទាប់ពីញ៉ាំតបែកគឺថាថតចប់ម៉ាស៊ីនណាប់ចិត្តអស់គ្នាថតចប់ម៉ាស៊ីននេះពីថាមុខខ្ញុំកែលេងឡើងណាប់ចិត្តអស់គ្នាតាំងពីថតរឿងមកគឺថាខ្មៅក៏ខ្មៅអាមុខក៏កើតមុនសែតសែតខ្លាំងយកមែនតើ ចោះឡើងចឡើងដល់ម៉ោងបាយថ្ងៃទៀតដល់ចិត្តធុញធុញខ្លាំងយកមែនតើធុញធុញធុញញ៉ាំបាយទៀតលើដល់ចិត្តអស់គ្នា និយាយពីថាញ៉ាំហើយញ៉ាំកើទេបាយហ្នឹងដល់ចិត្តអស់នេះបាយញ៉ាំកើទេអស់មកប្រអប់អត់ដឹងខ្លួនដល់ចិត្តអស់នេះនិយាយពីថាហេវហ្នឹងហើយដល់ចិត្តអស់នេះហេវគឺថាដាក់បានដាក់ចូលដាក់ចូលតែម្ដងកន្លែងចាស់នេះ6ស៊ីនចប់ដោយមិនដឹងខ្លួនទេចឹងដល់ចិត្តអស់នេះមានអីទៀតកើតពីគ្រឿអីវ៉ាន់ទៅវិញថ្ងៃដល់ចិត្តអស់នេះទៅឡៃវត្តវិញអញ្ចឹងដល់ចិត្តអស់គ្នាកន្លែងនេះបងណៃគឺថាលេងថតដល់ចិត្តអស់នេះដោយសារអស់ស៊ីននេះចឹងដល់ចិត្តអស់នេះហ្នឹងហើយទាំងតួស្រីទាំងខ្ញុំហ្នឹងឯណាក្រោយខ្នងហ្នឹងគឺតួស្រីចឹងដល់ចិត្តអស់នេះគឺដើរទាំងអស់គ្នាហ្នឹងឯងនិយាយពីថាថតឡៃហ្នឹងហើយគឺថាទៅកន្លែងវត្តចឹងដល់ចិត្តអស់នេះដល់វគ្គស៊ីនយប់ស៊ីនល្ងាចអីចឹងដល់ចិត្តអស់នេះដើរតែទាំងអស់គ្នាហ្នឹងឯង តាមពិតទៅណាប់ចិត្តអស់នេះមិនមែនដើរគឺថាយើងឡើងទៅលើដោយសារឡានឡើងរួចកង់3ក៏ឡើងរួចរួចចឹងណាប់ចិត្តអស់នេះអូយនិយាយថាទេសភាពស្អាតយកតែមែនទេណាប់ចិត្តអស់នេះដូចខ្ញុំនិយាយចឹងបងប្អូនអស់គ្នាឃើញក្នុងទូរស័ព្ទអត់សូវស្អាតណាក៏ប៉ុន្តែពេលដែលបងប្អូនអស់គ្នានៅជួបខាងក្រៅដូចខ្ញុំនិយាយថាខ្យល់ផងវិវាមកនិយាយថាទេសភាពមកគួយគុណអូយគួរជាទីដើរលេងតែម្ដង ដើរលេងខ្លះអីខ្លះចឹងទៅថតរឿងខ្លះអីខ្លះចឹងទៅថតប្លុកខ្លះអីខ្លះចឹងទៅដោយសារអីវា fresh ពេកវាស្អាតពេកណាប់ចិត្តអស់នេះអូយនិយាយថាស្អាតស្អាតយកតែមែនទេណាប់ចិត្តអស់នេះអូយ fresh តែម្ដងណានេះចាប់ផ្ដើមយើងដើរចុះដើរឡើងដល់វគ្គឡើងកង់3ណាប់ចិត្តអស់នេះអូយដល់វគ្គកំសត់ទៀតណាប់ចិត្តអស់នេះសបាយហើយសបាយក្លែងសបាយសបាយចុះសបាយឡើងម៉ែអើយនិយាយពីថាឡៃដល់កូនគុណលងស្នេហ៍ជាមួយនឹងសម្រស់នៃធម្មជាតិអីចឹងណាមកតួលម៉កហ្នឹងឯងមកលម៉កហ្នឹងទាំងតួទាំងអីទាំងអស់ចឹងណាគេហូគេជ្រាវគេសបាយគេព្រុសជាមួយឆ្កែផងអីផងចឹងអាឆ្កែ ព្រុសតាមផ្លូវចឹងអូយនិយាយនាំគ្នាព្រុសម៉ែអើយនិយាយបន្លាយគយគុណមើលទេសភាពអូយនេះម្ដុំទឹកដីជ្រាវកំពុងស្ពឺនឹងឯងឥឡូវតែគយគុណជាមួយនឹងធម្មជាតិនឹងគឺថាអត់ដឹងខ្លួនទេណាប់ចិត្តអស់នេះអូគេ fresh គេណាប់ចិត្តអស់នេះមកល្មក់នឹងវាថាហូសើចកជ្រូកពេញតុកពេញដីអញ្ចឹងណាតែអ្វីដែលសំខាន់ណោះណាប់ចិត្តអស់នេះចុងវីដេអូនឹងឯងគឺថាម៉ូតូអស់សាំងនិយាយពីថាមកល្មក់នឹងឯងគឺថាចាំសាំងឡើងចោលកន្លះម៉ោងណាប់ចិត្តអស់នេះនិយាយពីថាអូយ vlog ទី1មានតែប៉ុណ្្នឹងទេរកចាំ vlog ទី2។